Và số đấy chẳng thấy này cứ mê riêng bỏ dưỡng cứ giờ năng sức sao pi rụp môn xăm nơiក្នុង Excel បាទរូបមន្តសាំនៅក្នុង Excel គឺជារូបមន្តមួយដែលយើងប្រើជាញឹកញាប់ជាងគេហើយក៏ជារូបមន្តដែលបើសិនជាយើងចេះក៏ងាយស្រួលហើយក៏វាមិនសូវជាមានភាពស្មុគស្មាញច្រើនដែរបាទដោយខ្ញុំបាទមានឧទាហរណ៍ស្រាច់នៅក្នុងកុំព្យូទ័ររបស់យើងឥឡូវខ្ញុំចាប់ផ្ដើមបើកទៅក្នុង document ដោយសារខ្ញុំរក្សាទុកឯកសារនៅ document បាទនេះគឺជាឯកសារដែលខ្ញុំបានធ្វើឡើងសម្រាប់ជាឧទាហរណ៍បាទបើសិនជាយើងចង់ចេះឲ្យច្បាស់យើងអាចធ្វើជាឧទាហរណ៍ដូចជាមានលើនីតិនិស្ស័យដូចជាខ្ញុំធ្វើនេះបាទនេះគឺឈ្មោះសាលាបាទឈ្មោះមេរៀនសាំបាទរូបមន្តសាំនេះប្រើសម្រាប់ធ្វើការគណនាផលបូកបាទអញ្ចឹងយើងធ្វើជា list មួយមកមាន1 2 3 4 5បាទមាន5ប្រឡោះវាហ្នឹងគឺមាន column row column វាហ្នឹងបាទមកប្រហែលបាទ8អញ្ចឹងយើងធ្វើបាទព្រោះខ្ញុំសូមមិនបង្ហាញការធ្វើទេដោយសារនេះគេស្រួលអ្វីដែលផ្ដោតសំខាន់នៅក្នុងមេរៀននេះគឺការគណនាផលបូកតាមធម្មតានេះគឺជាផលបូកដែលយើងត្រូវការបូកឧទាហរណ៍ថាទីឆាយគាត់ជា manager អញ្ចឹងគាត់មានប្រាក់ខែ800អញ្ចឹងបូកបញ្ចូលគ្នាយើងចង់ដឹងថាតើនៅក្នុងក្រុមហ៊ុនឬក៏បុគ្គលិកអង្គភាពយើងហ្នឹងយើងចំណាយនៅក្នុងការថវិកាសរុបហ្នឹងអស់ប្រមាណអញ្ចឹងយើងដើម្បីកុំឲ្យពិបាកថាប្រើ Casio ពិបាកគឺគេប្រើតាមរយៈការរូបមន្ត Excel នេះគឺគេប្រើទៅរូបមន្តសាំអញ្ចឹងរូបមន្តសាំបាទអញ្ចឹងដើម្បីនៅក្នុងរូបមន្ត Excel គឺទី1បាទដើម្បីឲ្យយើងប្រើជារូបមន្តគឺយើងត្រូវវាយនៅសញ្ញាស្មើបាទអញ្ចឹងវាយសញ្ញាស្មើហើយយើងវាយមកសាំ S U M បាទសាំនេះគឺចង់និយាយថាអក្សរតូចក៏បានធំក៏បានយើងឃើញចេះមក double click លើវាមកវាចេញសាំ number 1 number 2មានន័យថាបូកពីកន្លែងណាទៅកន្លែងណាអញ្ចឹងខ្ញុំចាប់ដើម select ចុចទីនេះមួយបាទអាស័យដ្ឋានគឺ E ប្រមាណបាទ E 6បាទអញ្ចឹងយើងអូសមកក្រោមមកដល់ E 13ហើយយើងធ្វើការបិទវងកញ្ចក់មកវិញហើយខ្ញុំ enter អញ្ចឹងនេះតម្លៃសរុបគឺអស់$2750ដុល្លារបាទនេះគឺជាមុនសរុបអញ្ចឹងនៅក្នុងកន្លែងតម្លៃនេះគឺយើងអាចមើលខាងលើនេះបាននេះខាងមើលនេះគឺជារូបមន្តសាំបានន័យថាវាសាំយ៉ាងម៉េចគឺស្មើសាំមានន័យថាបូកពី E 6ដល់ E 13សញ្ញាចុច2នេះបានន័យថារហូតដល់បាទអញ្ចឹងបូកទាំងអស់ចាប់ពី E 6 E 7 E 8 E 9អត់មានម្លងណាមួយទេហ្នឹងគឺវាបូកទាំងអស់បាទហ្នឹងគឺវាបូកទាំងអស់បាទអញ្ចឹងដោយសារតែនេះគឺជារូបមន្តមួយដែលស្រួលងាយស្រួលបាទសាំនៅក្នុងមេរៀនយើងមាន3បាទអញ្ចឹងសូមតាមដាននៅវីដេអូក្រោយខ្ញុំបាទនឹងបង្ហាញនៅសាំមួយទៀតដែលមានការលក្ខខណ្ឌបូកផ្សេងពីនេះមួយទៀតបាទសូមអរគុណ